សុំលុបខែ3ចោលឯងទុកខែ4មកព្រោះខែ3ច្រើនរោងពេក តែណាក៏ខ្លាចមុខដែរ ចង់លុបខែ4ចោលអេចង់ចង់លុបខែ3លុបខែ3ខែ4អត់ហើយប្រាំរោងហើយព្រោះមួយចង់ចង់ដឹងថាអឺការគេប៉ុន្តែខ្លួនឯងនេះត្រៀមខ្លួនតាំងបាន យើងថា ត្រៀមខ្លួនឡើងកន្លះខែមុនណាមកយកបោះការគេចោលហើយនៅពងពាក់កបើដែរហាគូនេះអឺ ហើយនៅធំមួយនេះមានតែមនុស្សពីរនាក់ជំនះរកឧបសគ្គឲ្យតែបានជួបគ្នា ហើយនោះ ជើងរើមសពុត បដាចំ ហើយនៅធំមួយនេះមានតែមនុស្សពីរនាក់ជំនះរកឧបសគ្គឲ្យតែបានជួបគ្នាមិនចូលគ្លៀងរាក្តៅរត់រងាយើងមិនរញរាបចោះចាញ់ឡើយស្នេហ៍យើងបងកប់នៃស្រឡាញ់នឹងអាណិតបងជាបរពិតនៅក្នុងចិត្តអូនហើយ ថតថតដល់ខថតចង់និយាយថាថតជាតបិតស្អីខ្លះនេះ យូរយូរការគេម្ដង ការគេមិនការយើងថយថយមែនកូនកំកូនច្រឡំនៅបានមកប៉ុស្ហងនេះក៏ដែរនេះមួយនេះមើលបាំងនៅច្បោះ ខានចេញ vlog យូរហើយបងប្អូនទាំងគ្នាឥឡូវចេញ vlog ឲ្យបងប្អូនទាំងអស់គ្នាមើលអញ្ចឹងណាឥឡូវនេះពាក់ហើយកណត់បើហើយចំនួនអញ្ចឹងហើយនេះប្រូភ័ក្រកំពុងតែលើកស្អីលើកអឺដូរហើយចង់ដឹងថាអឺធ្ងន់ឬក៏ស្រាយអញ្ចឹងណាហ្នឹងហើយស្រីស្អាតច្រើនណាស់បងប្អូនទាំងគ្នាមើលនេះកញ្ញាចក់ហ្នឹងហើយបងប្អូនទាំងគ្នាហើយស្រីពៅអានេះប្រូហើយណាហ្នឹងហើយហើយនេះអ្នករិចដូងរិចថ្នោតកំពុងតែដើរទៅហើយខ្ញុំវិញកាន់ម្ដងពីរជ្រែកដៃមួយប្រូហងក៏ពីរដែរហ្នឹងហើយផ្លែឈើច្រើនពេកបងប្អូនទាំងគ្នាមនុស្សច្រើនហើយក៏ផ្លែឈើច្រើនចឹងទៀតនឹងកាន់មិនអស់ក៏កាន់ម្នាក់ពីរចឹងទៅហើយនេះឥឡូវមកថតដល់គេកំពុងតែរៀបចំអឺស្អីគេហៅចៅព្រាមញ៉ាបងប្អូនទាំងគ្នាហ្នឹងហើយ ឆ្អែតសិន គួរដូចគេ ថតឆ្អែតទេ ធម្មតាជីវិតខ្ញុំពោពេញទៅដល់ការថត ដល់ពេលថតឲ្យយកណាសួរយកទៅណា បានអាចខ្លួនឯងតា អីអីក៏សង្ហាមិនអាគិបានណៃអាគិបាន ហើយបើនិយាយពីប្រូមអ្នកនេះវិញកាន់ពីហើយមានទាំងស្រាទេបងប្អូនទាំងគ្នា ក្បាលឈប់ជាមួយនឹងដែរសូនីអេក្បាលឈប់ដល់ក្បាលឈប់ក៏ ហើយពេលនេះដែរហែមកដល់មុខរោងហើយនេះខាងប្រុសខាងស្រីកំពុងតែទទួលស្អីគេទេថងរងបងប្អូនទាំងគ្នាឥឡូវនេះហែមកដល់អ្នកគ្នាដើរចូលអញ្ចឹងណា មិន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 អញថាមែនមែនអត់ស្លើមកកាមេរ៉ាមកដើរបុកគេហើយនេះវិញបងប្អូនទាំងអស់គ្នាហ្នឹងអ៊ីអ៊ីខ្ញុំកំពុងតែនិយាយនឹងនិយាយស្អីខ្លះទេហើយកណ្ដាលមកហើយកណ្ដាលគិតតែនិយាយគ្នាហើយពេលនេះពួកខ្ញុំមិនរងចាំយូរទេពីព្រោះអីខ្ញុំបានចូលនៅក្នុងរោងហើយហើយក៏នាំគ្នាអង្គុយទៅខាងលើតុអ៊ីក៏ធ្វើមុខដល់បងប្អូនទាំងគ្នាហើយពេលនេះដែរផ្លែឈើនេះខ្ញុំមិនបងអង្គយូរទេក៏យកមកបងអួតគ្នាអញ្ចឹងដែរ ឆ្ងាញ់ហ៎ឆ្ងាញ់ប៉ុណ្ណា សូមជឿប្រសាសន៍ជឿប្រសាសន៍បាទមិនតែថ្ងៃ40អីទេតែ ឆ្ងាញ់ហ៎ ថ្ងៃខ្លាំងอ่ะ អើបើនិយាយពីផ្លែឈើវិញហ្នឹងហើយមកអស់លិញតែម្ដងមើលត្រៅគ្នាទាំងពេញហ្នឹងតែម្ដងហ្នឹងហើយកញ្ញាម្នាក់នេះវិញបងប្អូនទាំងគ្នាអើយនិយាយវាថាអង្គុយបែកគេបែកឯងមកអង្គុយនៅក្នុងតឯងឲ្យគេកាច់ឬកាច់រៀងឲ្យគេថតឲ្យអញ្ចឹងណានេះដែរតួឯករបស់យើងចេញមកបងប្អូនទាំងគ្នាគឺកូនក្រមុំហ្នឹងហើយមើលទៅស្អាតដែរបងប្អូនទាំងគ្នាហ្នឹងហើយនិយាយវាថាស្រស់បោះល្អមែនតើបងប្អូនទាំងគ្នាអើយនិយាយវាថាឡើងសភាពនារីមករំទុំណាមើលទៅអញ្ចឹងបងប្អូនទាំងគ្នាប៉ុន្តែបើស្គាល់ក្រៅវិញនិយាយវាថាដូចខ្លាអញ្ចឹង មើលទៅហើយកូនកន្លោះត្រៀមខ្លួនទៅមើលទៅតាក់មកកូនកន្លោះក៏ដឹងដែរថាភ័យប៉ុណ្ណាបងប្អូនទាំងគ្នាហ្នឹងហើយនេះកូននេះហ្នឹងបងប្អូនទាំងគ្នាអាចខ្ញុំថតឲ្យអញ្ចឹងណាច្រឡំអ្នកកាន់ផ្កាហើយកូននេះដូចគ្នាទេពេលនេះដែរអ្នកចាប់ដើមសាពះអង្គគាត់អ្នកកាន់ដៃអញ្ចឹងណាហើយកូនកន្លោះក៏តែមើលអញនឹងមិនមកទេនេះចូលរុងខ្លាចហើយនិយាយពីប្រូផៅបងប្អូនទាំងគ្នាមកចេញមកឯណាក៏ផ្លាញទៀតហើយបងប្អូនទាំងគ្នានិយាយពីថាឲ្យចេញប្លុកម្ដងម្ដងវិញមកជួបប្រូផៅមកនេះវិញនិយាយពីថាក៏ផ្លាញឲ្យអស់តែម្ដងហ្នឹងហើយចេញមកទៀតបាំងផ្កាបាំងអីបាំងឆាត់ឯណាណីទេហ្នឹងហើយហ្នឹងហើយសាពះទៅសាពះឲ្យហើយទៅហ្នឹងហើយសាពះឲ្យថាថ្ងៃការសាពះឲ្យទៅឥឡូវជូនមេដងបងអូនជូនមេដងបងមួយអញ្ចឹងណាជូនកម្រងកុំឲ្យសគេហៅផ្កាថើបថើបតែផ្កាហ្នឹងទៅហ្នឹងហើយបានតែផ្កាហ្នឹងឯងថើបតែផ្កាហ្នឹងទៅអាអឺចប់ថើបតែផ្កាឯងគេថើបបាត់ហើយយ៉ាងបងប្អូនអ្នកគ្នានិយាយប៉ុណ្ណឹងក៏និយាយខុសដែរខ្ញុំហ្នឹងហើយថតបែបសភាពសភាពឲ្យបានច្រើនតិចទៅណាពីព្រោះអីការហើយយើងចូលរងខ្លាហើយយើងបានថ្ងៃហ្នឹងទេហើយថតឲ្យស្អាតស្អាតអញ្ចឹងទៅឲ្យបានផ្ដិតយករូបស្អាតអញ្ចឹងថត speed ហើយបងប្អូនអ្នកគ្នាឥឡូវដើរចូលក្នុងរោងមករោងចេញ អីចឹងណាហ្នឹងហើយដើរមកក៏មានគេបែបផ្កាឲ្យអញ្ចឹងទៅណាហ្នឹងហើយហើយបើនិយាយពីប្រូពីរនាក់នេះវិញបងប្អូនទាំងអស់គ្នាមើលនឹងស្អីទេ យ៉ាប់បានត្រឹមតែអ្នករិចដងរិចថ្នោតហ្នឹងឥឡូវនេះដល់វគ្គទៀតហើយបងប្អូនទាំងគ្នាវគ្គញ៉ាំអាហារនិយាយរួមមិនដែរដែរប៉ុន្តែចេញមករៀងអឺថ្មីថ្មីបន្តិចតិចណាឃើញស្អាតស្អាតឃើញអីហ៎បងប្អូនទាំងគ្នាហ្នឹងហើយហើយមានក៏មានប្រុសស្អាតជាងដែរហ្នឹងហើយនិយាយវាថាញ៉ាំគេធ្វើច្រឹកប្រុសស្អាតតែញ៉ាំចុកស្អីនេះណាបាទប្រុសប្រុសស្អាតជាងច្រើនតែបងប្អូនទាំងគ្នាប៉ុន្តែអឺរៀងធ្វើរឹកប្រុសស្អាតតិចអត់មើលកាមេរ៉ាទេហ្នឹងហើយធ្វើដឹងគេថតដែរតែធ្វើឯងណាធ្វើមិនដឹងកាមេរ៉ានៅហ្នឹងអញ្ចឹងណា ថតគេបានដល់ពេលគេថតវិញខឹងហឹមហើយដល់កតែម្ដងនេះនេះលួចថតកូនកំមុំកំពុងតែញ៉ាំបបរអញ្ចឹងហ្នឹងហើយកូនកំមុំមើលមិនឃើញទេបងប្អូនអ្នកគ្នាដល់ពេលមើលឃើញញ៉ាហ្នឹងហើយបងប្អូនអ្នកគ្នាហើយវីដេអូមានតែប៉ុណ្្នឹងឯងពេលព្រឹកហើយចំនួនហើយមើលមកលួចទូរស័ព្ទគេថតឯណាទេម្នាក់នេះហ្នឹងហើយអាយ៉ាមកធ្វើដៃអីចឹងអូន បងប្អូនអ្នកគ្នាឥឡូវនេះបញ្ចង់បញ្ចប់នៃវីដេអូពេលព្រឹកហើយចំនួនណាមានត្រឹមស្អីស្អាត3នាក់អញ្ចឹងណាបងប្អូនទាំងគ្នា។